ខ្ញុំប្រកាសនេះតែខ្ញុំ live ហ្នឹងគឺ live fit ជាមួយនឹងបងប្អូនខ្ញុំយល់ច្រឡំថាគេថ្ងៃនេះធីរ៉ាចូល live មកខ្ញុំថ្ងៃនេះអត់ទេណាគឺខ្ញុំមានអ្នកផ្សេងហើយរូបសម្រស់ក៏មិនណយដែរសំខាន់ក៏មានពុកមាត់ណាសំខាន់ក៏មានពុកមាត់ណាមានពុកមាត់នេះចូលមកនិយាយលេងបងប្អូនយើងបាទបាទនេះខ្ញុំប្រហែលគាត់មកណានេះគឺបងសឿនវីតាដែលខ្ញុំតែងតែប្រាប់ថាមនុស្សដែលតស៊ូជាងគេបំផុតហើយនឹងមិនចេះគេចវេះពីបញ្ហាគឺគាត់ហ្នឹងឯងបាទមកគាត់គេចតែមួយទេពេលដែលកាមុនដែលគាត់នៅខលខូចក៏មានសក់វែងច្រើនហ្នឹងគាត់គេចតែឥឡូវគាត់អត់មានគេចទេម្ចាស់បំណុលទាំងប៉ុន្មានគាត់រាប់រងទាំងអស់ឥឡូវចាំមើលផ្ទៃហ្នឹងផងឡូតបាទម្ចាស់បំណុលចាប់ដើមភ័យវិញទៅតាបាទឥឡូវជួយសៀមអ្នកមួយបងប្អូនណាបាទសៀមអ្នកមួយបងប្អូនអរគុណបាទខ្ញុំមកជួបបងធានថ្ងៃនេះដោយសារតែបានប្រាប់ផលិតផលគាត់ទៅគឺយ៉ាងប្លែកភ្លឺដែរហើយចង់មកលេងបងប្អូនបន្តិចមកសៀមអឺសៀមអ្នកមួយបងប្អូនណាបងប្អូនជួយសៀមអ្នកមួយបងប្អូនអរគុណបាទសៀមអ្នកមួយថ្ងៃនេះបានឲ្យភេកបងធានថ្ងៃនេះបាន 5k មើលបាន 5k មកភេករបស់ខ្ញុំអត់អីទេតែបានសេទៅល្អបានទាំងអស់គ្នាឃើញហ្វេនរត់ទៅខាងនោះហើយរត់ទៅខាងនោះហើយបងរត់ទៅរត់ឡើងអ្នកហូឡូយើងទាំងពីរនេះអូកូនដៅគឺមានតែមួយបងប្អូនណាកូនដៅគឺដើម្បីចិញ្ចឹមជីវិតដូចគ្នាបាទគាត់ដើម្បីខ្ញុំអត់មានជពៈអ្នកគេទេតែបងជពៈអញ្ចឹងជូនពោឲ្យបងរោស៊ីសងគេរួចហើយបន្តមកសល់លុយសល់កាក់ដើម្បីយើងបន្តចិញ្ចឹមជីវិតទៅមុខទៀតតែបើសម្រាប់ខ្ញុំចង់បានតែចិញ្ចឹមជីវិតមួយបន្តទៅមុខទៀតព្រោះខ្ញុំអត់ជពៈគេទេបងប្អូនឃើញយើងខ្ញុំហ៊ាននិយាយថាប្រទេសខ្មែរយើងហ៊ាននិយាយមកប្រទេសណាខ្ញុំជិះម៉ូតូបណ្ដាញខ្ញុំគិតថាឯងមានមនុស្សប្រហែលតែមួយដូចហៀងមានតែហៀងមួយលក់ខុសសមីតិចខ្ញុំឃើញហើយគឺសម្លាញ់ខ្លងពេញប្រទេសហ្មងទស្សនីហ៊ុនបាទស្សនីបងបាទជំរាបសួរបងរតអ្នកសួរបងដែរសួស្ដីឪពុកសួស្ដីបងប្អូនអរគុណអរគុណកូនសួស្តីបងទាំងពីរបាទសួស្តីអូនបងប្អូនដែលបានចូលមើលទាំងពីរជួយ share ម្នាក់មួយណាបងប្អូនអធិស្ឋានអឺរូបរាងកាយខ្ញុំនៅកន្លែង live មួយបងប៉ុន្តែចិត្តបេះដូងខ្ញុំកំពុង comment ហ្នឹងប៉ុនចង់បញ្ជាក់ជូនថាអឺម៉ាស់សិលឹករបស់សម្រាប់ធីរ៉ាក៏ខ្ញុំមានលក់ដែរណាដែលខ្ញុំតែងទៅបង្ហាញនេះលេអីកាលបងតែពីរហ្នឹងមែនហ្នឹងហើយអានេះនេះមែនហ្នឹងហើយដោយសារតែពេលនោះតោះហ្នឹងហើយអានេះនេះទំចែងបងប្អូនបាទនេះដូចគ្នាណាទាំងលេខ្លួនលេមានទាំងអស់អញ្ចឹងសម្រាប់លេខ្លួនសម្រាប់ធីរ៉ាណាបាទខ្ញុំបញ្ជាក់ជូនចង់បានតាក់ទងមកខ្ញុំបានណាបាទបងប្អូនជួយសេម្នាក់មួយបងប្អូនទាំងអស់គ្នាទាំងភេកបងអូនធៀងទាំងភេកបងខ្ញុំបាទវិតាបាទនេះមកលេងគាត់បាទមកលេងគាត់អញ្ចឹងណាបាទហើយបងប្អូនជួយសេខាងនេះ500អ្នកជាង600សេអាប5600សេទៅបងប្អូនមើលឃើញទៅស្អាតម្លេះអរគុណច្រើនថ្ងៃនេះបែបមកបែបសាសនាតែហប់ចង្អប់ម្នាក់ក៏ដែរហប់បាទសុស្ដីបងទាំងពីរបាទសំខាន់ណាថ្ងៃនេះបងជាសេហើយហើយអរគុណច្រើនបងយើងអរសុស្ដីបងទាំងពីរសុខសាន្តដូចគ្នាបងច្រើនតុងបាទតុងហ្នឹងហើយអើបងប្អូនខ្ញុំសួរមួយបងប្អូនអឺបងវីតាគាត់បងខ្ញុំច្រើនមែនតើប៉ុន្តែរូបសម្រស់របស់គាត់ណាទោះបីជាគាត់ដល់លើគាត់កំពុងពិបាកហើយគាត់អត់សូវបានគេងគ្រប់គ្រាន់ទេមួយថ្ងៃគាត់គេងបាន 3-4 ម៉ោងទេប៉ុន្តែសម្រស់របស់គាត់គឺនៅតែស្អាតដែរអញ្ចឹងតម្រាំតើ4-10ឆ្នាំមុនដែលគាត់លក្ខណៈថាគាត់មិនពិបាកដូចលើនេះអញ្ចឹងសម្រស់គាត់បែបណាវិញណា
ហើយខ្ញុំក្មេងបងអូនគាត់ទៀតតែបើនិយាយវាសម្រាប់វិញខ្ញុំគិតថាបើរយៈនេះគាត់ពិបាកទេតែមិនដឹងថាពីមុនគាត់ស្អាតមិនទេណាខ្ញុំមិនដែលបានឃើញគាត់ចេះតែចិនកន្លែងចេះតែចិនបងជាខ្មែរកັບចិនខ្ញុំនេះខ្មែរកោតែនិយាយស្គាល់បងអូនបានស្គាល់គ្នាបាទបាទបងតាលោកលេមែនថ្ងៃហ្នឹងបាទលេក៏លោកដែរព្រោះអីនេះយុតាមកបលូវស្អាតជាងមុនច្រើនណាស់មែនតើគាត់បានខ្ញុំប្រើនេះមែនតើថ្ងៃនេះគាត់ឡាយចប់បាទខ្ញុំនឹងជូនគាត់មកឈប់ទៀតសម្រាប់គាត់លាបជា2អ្នកប្រដៃប្រពន្ធបាទអីប្រពន្ធបងក៏លាបដែរអញ្ចឹងហ៎ពីប្រពន្ធបងស្អាតច្រើនលើអូខេអញ្ចឹងខ្ញុំជូនមួយថ្ងៃ2ឈុតមួយថ្ងៃមួយឈុតប្រពន្ធមកឈុតកុំឲ្យឆ្លុះគ្នាប្រពន្ធច្រើនបាទកុំឲ្យឆ្លុះគ្នានេះចាំផ្ញើនេះឲ្យទៅសៅបងកំប៉ុងទៀតផងលេលាបខ្លួនរបស់សម្រាប់ធីរ៉ាគឺអត់បដោតទៅលើការសខ្លាំងទេគឺបដោតទៅលើលាបចំលាបគេហៅថាសបែបធម្មជាតិណាតែកាន់តលាបកាន់តភ្លឺពីខាងក្នុងមកប្រាប់បងខ្ញុំផងខ្ញុំនឹកអូខេនេះហៀងនឹងតើខំអូនអរគុណច្រើនបាទនឹកដូចគ្នាទឹកដូចគ្នាបាទសុខស្រួលបងតាពីសុខស្អាតបាទបងអូនជួយ share អ្នកមួយទៅបាទបងអូនជួយ share page របស់ពួកខ្ញុំទៅបាទបងអូននៅក្នុងប្រទេសនេះកាន់តែមើលច្រើនទៅច្រើនទៅបាទអើវៃដែលខ្ញុំមកជាមួយនឹងហៀងដោយសារអីខ្ញុំស្រឡាញ់មកជួយចិត្តគាត់យូរអើយបាទដល់ពេលខ្ញុំថ្ងៃមួយគាត់បានឆាបមកទិញកោជួយទិញកោត្រីងាររបស់ខ្ញុំខ្ញុំថាអូណាអើវៃដែលយើងប្រាថ្នាចង់ជួបមកជួបមែនមកជួបគាត់ហើយមកដល់គាត់គោរពខ្ញុំស្រឡាញ់ខ្ញុំហ่ะសាណាយដល់គុណច្រើនថ្ងៃហ្នឹងដោយកុមារាអរគុណអត់សូវលឺសំឡេងអូខេបើដោយសារខ្ញុំនិយាយតិចតែមើលនេះទៅវិញស្អីនេះនេះអត់ទៅទេវិញស្អីខ្ញុំអត់ទៅទេអត់ខ្ញុំអត់ទៅឈើទៅវិញស្រីទេនៅក្នុងប្រៃពុកថ្មីទៅវិញស្រីខ្លាចគេវាយអូខេល្មីដូចគ្នាអញ្ចឹងអ្នកណាតោងអ្នកណាល្មីអត់ទេពីអ្នកខ្ញុំអត់មានណាតោងគ្នាទេអត់ចង់ឈ្នះចាញ់បងចង់ឈ្នះចាញ់តែរឿងតែមុខគេគឺកាពះឲ្យឆ្អែតខ្លួនឯងទេសងគេអត់ខ្ញុំល្មីខាងគេអណិតទៅពេលហៀងល្មីគេស្រឡាញ់ពេញប្រទេសពីមុនគាត់ស្អាតណាស់បងអត់ដឹងមកនឹងមួយអ្នកដែលគេស្រឡាញ់គឺយើងនិយាយពេលបងវិតាយូរហើយតាំងពីគាត់នៅសំដែងបាទអរគុណតាអរគុណបាទអរគុណទូនិយាយលើអរគុណច្រើនណាបាទខ្ញុំនឹងបន្ថែមពលិមបន្តិចអូខេតាអានេះមួយឈុតសម្រាប់បងនេះមួយឈុតនឹងពីមុនលក់35តែឥឡូវលក់តែ33បង33ឯងថែម4មួយទៀតបងបងបងណាគេជួយកៅឆាយមួយទៅហេងសួយបានមួយឈុតខ្ញុំមើលមិនដឹងបងអូនហៀងហៅមកឡាយទៀតបងហ៊ានស្លូតសុភាពដោយបងវិតាដែរអីខ្ញុំមិនស្លូតទេខ្ញុំពុកមាត់កាជិះនេះកាជិះនេះនេះរូបរាងពីខាងក្នុងបងប្អូនណាបាទនេះជារូបរាងពីខាងក្នុងហើយនេះរូបរាងនៃការវិកខ្ចប់ទាំងក្រៅបាទបាទថាទាំងកញ្ចប់ទាំងអីគេនេះគេហ្វូមមែននឹងហ្វូមនឹងនេះអានេះខែងសរោមអានោះសរោមអានេះហ្វូមអូខេបាទតែអានេះក៏អានេះរូបរាងខាងក្នុងមិនថាដបខាងក្នុងតែអានេះការវិកខ្ចប់ពីខាងក្រៅបងបាទចុះហ្វូមរូបរាងមិនហ្វូមនេះបាទមើលសុំមើលអកុយហ្វូមមកមកទៀតទៀតដែរតែបាក់ហើយអរគុណអរគុណបងតបាក់បងហ៊ានស្លូសុភាពនឹកបងវិតាណាស់នឹកខ្លាំងអរគុណច្រើនជាអីអរគុណច្រើនហៅឡូកំសត់នេះគេច្រែកអូខេនេះបងប្អូននេះយើងគ្រាន់តែមើលដបយើងគ្រាន់តែមើលសម្បល់យើងដឹងថាម្ចាស់ប្រាជ្ញាចិត្តស្អោះស្អោះថ្ងៃនេះខ្ញុំស្លៀកពាក់មកឲ្យស៊ីជាមួយនឹងហ្វូមឃើញទេអាសបែបមិនមែនខ្មៅហ្មងបែបរៀងប្រផេះលើប្រអប់នេះណាហើយនឹងផ្ទៃប្រអប់គឺពណ៌សហើយខ្ញុំដូចគ្នាអាពណ៌ប្រផេះកែពណ៌សអូគេគេធ្វើឲ្យខុសហ្នឹងគេធ្វើឲ្យខុសហ្នឹងបងប្អូនបាទសុបីកាស្លៀកពាក់ក៏យើងធ្វើឲ្យស៊ីជាមួយនឹងពីអរគុណចិបៅអរគុណបាទតែតោះបន្តិចអត់មានបញ្ជើទេបងអើយតែគេណាបងនិយាយទៅលើក្នុងឡាយអូលើដែរហ៎ពីការអត់លើបងអូខេអូខេលោកអ្មេចបងលោកហៀងគេសួរខ្ញុំមកជុំនេះ$33បងណាបាទមកជុំនេះ$33លើដៃខ្ញុំនេះណា
មានហ្វូមមួយហ្វូមនេះការថែមជូនទេបងអរគុណសេដាមានលេខការពារកណ្ដៅថ្ងៃមានគ្រីមមួយហើយនឹងសេរ៉ូមមួយហើយខ្ញុំថែមហ្វូមមួយមួយទីបហើយខ្ញុំហ្វ្រីសេវាជូនទៀតសម្រាប់រដូវបុណ្យអុំទុកនេះហ៎ទិញ3នេះថែមហ្វូមហ៎បាទទិញ3ថែមហ្វូមមួយបងនេះបងប្អូនទិញ3នេះថែមហ្វូមហ៎$33បងប្អូនណា$33ទទួលបានការថែមជូនគឺហ្វូមមួយបងណាបាទនេះហើយហ្វ្រីសេវាជូនបង25ខែក្រុងតែម្ដងណាបាទហើយមិនមែនតែប៉ុណ្្នឹងបងប្អូនចង់បានឈុតមុតបងហៀងល្អប្រើខ្លាំងណាស់បាទជួយ share មួយបងប្អូនណាចង់បានបន្ថែមពីលើការស្អាតនឹងទៀតបងណាចង់បានផ្ទៃមុខកាន់តែតឹងណែនបងថែបងអាចប្រើជាមួយនៅម៉ាស៊ីនរបស់ឈុតបាត់របស់នោះគេសម្រាប់ធីរ៉ាដែរណាបាទខ្ញុំមានលក់របស់សម្រាប់ធីរ៉ាដូចគ្នាបាទនោះគេយកមកឈុតអអរគុណច្រើនណាបាទអរគុណច្រើនឆាតជួយពេកបងប្អូនយកឆាតជួយពេករបស់គាត់មកបងជានិយាយឲ្យលឺតិចមកអូខេបងអូខេចាំតិចគាត់និយាយលឺហើយម៉ាស់មកប្រអប់នេះបងណាបាទម៉ាស់មកប្រអប់របស់សម្រាប់ធីរ៉ាគឺមកប្រអប់នេះគឺមាន10ប្រទេសបងណាមកប្រអប់មាន10ប្រទេសបងចង់បានឆាតជូនភេកហើយអរគុណច្រើនមកអ៊ីងអរគុណច្រើនណាអរគុណច្រើនបាទភេកបោះបោអូនហៀងបងប្អូនជួយ share ឲ្យអ្នកមើលអ្នកបាន 5K មើលបងប្អូន share ឲ្យគាត់ដែលគាត់អបអសាទរដែលគាត់បាននាំផលិតផលបាទជាមនុស្សប្រុសម្នាក់ដែលខ្លាំងងើបតស៊ូឡើងវិញអត់ចាញ់ពាកសំដីណាគេទេជាយើងងើបឡើងវិញជួយ share គាត់ឲ្យមានកម្លាំងទៅមុខទៀតណាបងប្អូនអរគុណណាបាទយកផលិតផលល្អមានស្តង់ដាឲ្យគាត់ដែលមានប្រជាជនខ្មែរស្រឡាញ់សឹងពេញប្រទេសហ្មងខ្ញុំទៅសើគាត់ណាចឹងគាត់អាចយកផលិតផលណាដែលអត់មានគ្រីមៀនមកលក់ឲ្យបងប្អូនទេជឿទៅហើយខ្ញុំលៀបខ្ញុំត្រូវរបស់ខ្ញុំមែនខ្ញុំសឹងខ្មាស់គេថាខ្ញុំលៀបលេខ្ញុំខ្មាស់គេតានិយាយទៅបើយើងយកផលិតផលមកល្អបងប្អូនយើងយកផលិតផលមកល្អយើងអត់ខ្លាចក្នុងការបញ្ចេញឲ្យបងប្អូនប្រើទេព្រោះយើងលក់យើងយកកិត្តិយសយកមកលក់សរសើររឿងណាហៀងនឹងមកវិតាចង់ញ៉ាំជ្រូកកណ្ដោទៀតអត់អាយ៉ាញ៉ាំអត់អស្អីនេះចុះការពីអូខេស្អីនេះចុះការពីអញ្ចឹងមិនថាមិនទទួលទេបងហេវតែឥឡូវនេះស្អីចាំស្អីទៅរវល់យកពីមកអូនឈុតមកខ្ញុំយកឈុតមកពីលេមក2បានអត់លេមក2បាទមកយកលេមក2យកឈុតមក3ឆាតជោភេកណាបងប្អូនឆាតជោភេកបងប្អូនណាឆាតជោភេកចុះនឹងគេទិញបើគេទិញតែមកបានអត់បានតែបងលោករីបានគាត់ថាវិញខាតពួកគាត់ដូចមួយខ្នង15អូខេ12 10ដុល្លារ8ដុល្លារសរុបទៅ45បានតែបើគាត់យកឈុតមកឈុត33ហ្នឹងហើយហ្វ្រីសេវាជូនទៀតអូខេមកមកវិតាសជាងមុនមែនតាបាទអរគុណច្រើនអូនសុខុមតើបងកោះអូនធ្វើអីហ៎ចាំយីទេគេថាជួយបើលឹកខាត់អូហើយបងប្អូនណាបាទខ្ញុំសូមបញ្ជាក់មួយឥឡូវមករយៈនេះមានអ្នកទិញមួយឈុតអ្នកឈរបោកបានលេថាអ្នកខ្លែងប្រឡំ Telegram របស់ខ្ញុំបាទយកលេខទូរស័ព្ទរបស់គាត់ដាក់ឈ្មោះ Telegram របស់ខ្ញុំដើម្បីតាក់ទងទៅបងប្អូនឲ្យគាត់វេលុយតែខ្ញុំសូមបញ្ជាក់មួយថាលេខតំណងមួយក្រុមហ៊ុនគឺមានតែមួយខ្សែទេ072កេរ32 2កេរ32នេះគឺមានតែមួយខ្សែគាត់សម្រាប់ Telegram ដែលតំណងមួយក្រុមហ៊ុនណាអរគុណលេខ Telegram ទាំងលេខវេលុយជាសុកនេះអរគុណបងបងឆាតជោភេកបងយកមួយឈុតបងជាសុកនេះបងបងជួយឆាតជោភេកបងណាបាទអូខេអរគុណច្រើនបងបានតែជួយ share អរគុណច្រើនបងអរគុណច្រើនបងប្អូនខាងភេកខ្ញុំជួយ share ម្នាក់មួយផងណាបងប្អូនណាបាទ share ម្នាក់មួយផងនេះខ្ញុំលើកទី1ឆាតជីវិតខ្ញុំហើយដែលមកលេងដែល CEO លក់លេបានតែមានទេបងប្អូននេះបាទជុំនឹងលក់ត្រីងៀតលក់ឲ្យហើយគាត់ឲ្យ4ឈុតខ្ញុំថាយកឲ្យពូម៉ាក់ខ្ញុំ2ឈុតតែពេលយកទៅអត់បានយកទៅអស់មួយនឹងណាខ្ញុំលៀបតែខ្ទេចលៀបខ្ទេចបាទបងប្អូនណាលោកប៉ាសម្រាប់ធីរ៉ាមានដូចគ្នាបងប្អូនណាបាទសម្រាប់ធីរ៉ាលបីយូរតើបាទលោកឈ្មោះយូរតើនេះលេខខ្លួនរបស់គាត់ខ្ញុំមានលក់ដូចគ្នាបងប្អូនចង់បានចង់កាត់ stock ឬក៏ចង់ចែកចាយបន្តឲ្យគឺតាក់ទងមកខ្ញុំបានណាបាទសួរសួរអរគុណច្រើនអរគុណច្រើនបងប្អូនអរគុណមករកកំសត់ទាំងពីរអ្នកគឺមកជួបជុំគ្នាណាបាទ
what the sam sing malaysia center dollar ចេះអង់គ្លេសទៀតចេះស្អាននឹងបកប្រែថាម៉េចដូចខ្ញុំដែរអត់ទេខ្ញុំសរសើរខ្ញុំសរសើរម៉ាស់សលឹកបិទរបស់សម្បត្តិធារាក៏ធ្វើច្រើនណាស់មកប្រអប់ក៏ធ្វើដល់ប្រទេសបងសុំណាបងសុំលេខទូរស័ព្ទមួយណាបងណាចង់ទិញត្រីងៀតណាតែឆ្ងាយពេកឆ្ងាយក៏ដល់ណាក៏ផ្ញើបានដែរបាទខ្ញុំគ្រប់ត្រួតបងខ្ញុំអរមីតាអរគុណអរគុណច្រើនអរគុណច្រើនបាទអរគុណមែនទែនបាទរកណាបានជំនះភាពមើលងាយពីដំណពីដំណអតីតគាត់ប្រើរស់ស៊ីអរគុណច្រើនបងអរគុណច្រើនបាទលក់មិនខ្មិចបងអូខេបងចង់សួរពីអីដែរបងឈុតមុខរបស់ខ្ញុំឈុត VUG នេះបងណាបាទមួយឈុតនេះគឺ33ដុល្លារហ្វ្រីសេវាជូតបងថែមហ្វូមណាមានសេរ៉ូមបងប្អូនមានលេការពារកណ្ដាលថ្ងៃមានគ្រីមយប់ខ្ញុំថែមហ្វូមជូតបងមួយទីបខ្ញុំហ្វ្រីសេវាជូតបងទៀតតម្លៃត្រឹមតែ33ដុល្លារទេចប់អំទូកលេងមានការថែមជូតទេបងប្អូនណាបាទបញ្ជាក់ជូនចប់អំទូកអូយបាទមានសិតទិញតែមួយទឹកអីទៀតទេអស់ហើយបាទបងប្អូនទិញ3ហ្នឹងថែមជូតហ្វូមមួយនេះបាទហ្វូមនេះបាទបងអាណិតឆ្លាញ់បងវីតាបងអាចតម្លាក់លេខក្នុងเพจរបស់គាត់ពេញតាមរយៈគាត់ក៏បានដែរបាទគាត់មានលក់ដូចគ្នាណាគាត់មានលក់ដូចគ្នាមកអត់ស្អាតតែបានពុកមកយកបងអរគុណច្រើនអរគុណច្រើនអ៊ំជាគេមកយ៉ាងលឿនអូខេអញអីគេបន្តបានជួសអត់តខ្ញុំនិយាយមែនយកអីវ៉ាន់មកលក់តែអត់ដឹងថាម៉ាស់នឹងតម្លៃម៉ាស់នេះនេះចាំតិចបងប្អូនអ្នកចង់បានលេខរបស់អ៊ំជាបងប្អូនដាក់លេខបុកទីតាំងដាក់លេខបុកទីតាំងបងប្អូនអរគ្នាណាបាទខ្ញុំធ្លាប់លក់ត្រីងៀតបងប្អូនអើយដល់ពេលមកលេខខ្ញុំដឹងនិយាយមិនទេមានអង្គុយអមអមគេនេះបាទសູ້តម្លៃលេងឆ្លើយបាត់អូនប្រុសអូបងលាក់បងលាក់សູ້តម្លៃមែនទេបងមកឈុតនឹង33បងមកឈុត33ឈុត33ញ៉ាំតិចខ្ញុំខោសູ້ម្ចាស់គាត់សិនថាឈុត33ថែមជូនមកនឹងលក់មិនខ្មិចហ្នឹងលេងមុខមួយហើយនឹងលេខខ្លួនលក់មិនខ្មិចសູ້បងប្រុសថ្មីតៃវ៉ាន់បងអូនៅតៃវ៉ាន់បងឯងជួយទិញឲ្យជួយសេទៀតអរគុណច្រើនបងអរគុណច្រើនអរគុណបងប្អូនអរគ្នាបាទបងប្អូនជួយ share ម្នាក់មួយណាបងប្អូនអ្នកនេះបងប្អូនជួយ share ម្នាក់មួយមកគ្រាន់តែចូលមកហើយចុច share ម្នាក់មួយទេចាំនិយាយគ្នាលេងបាទបាទបាទសួស្ដីឲ្យដល់អរគុណច្រើនបងសួស្ដីបងប្អូនប្រុសបាទអរគុណច្រើនត្រីងៀតមាតុភូមិលៀបហើយសង្ហាដោយអ្នកលក់អត់លៀបដែរអូបែបហ្នឹងមកសួមេបាទបាទអូថ្ងៃនេះបានពី15ចូលលេខខ្លួនមាតុភូមិត្រីងៀតល្បីទូទាំងប្រទេសបានចូលមកហើយនេះអរគុណច្រើនបងលៀបសដឹកលៀប115 25ចាំបើយកដល់10ខ្ញុំចេះលៀបលេសឹងសួរហៀរតែលេខខ្លួននឹងម៉ាស់ហ្នឹងបាទបាទបងប្អូនអ្នកគ្នានេះគេស៊ូម៉ាស់ពីអ្នកហើយអត់នឹងម៉ាស់ហ៎នេះគាត់កំពុងនិយាយរឿងតម្លៃម៉ាស់នេះគាត់អត់ដឹងតម្លៃម៉ាស់នេះគាត់ស៊ូសិនកំពុងស៊ូគេសិនបងជាញ៉ាំអីសង្ហាម្លេះបងជាមិញឃើញញ៉ាំនំគ្រក់មិញចូលមកមិញអូខេអូខេទទួលបានទេអូនហើយបងជាសុស្ដីជាពងញ៉ាំពងនិយាយទូរស័ព្ទបងប្អូនជួយ share ម្នាក់មួយបងប្អូនណាអូខេសម្រាប់ម៉ាស់ដងបងណាអីម៉ាស់ដងម៉ាស់ធារ៉ាសម្រាប់ម៉ាស់សម្រាប់ធារ៉ាមកប្រអប់បងណាបាទមកប្រអប់នេះតម្លៃត្រឹមតែមកនេះគេប្រាប់មិញម្ចាស់គេប្រាប់បងនឹកទៅណានេះអត់ទេអាឡៃទៅអាឡៃផ្លេចទៀតស្អាតបងអរគុណបងស្មៃអរគុណបងអឺដូចជាមកប្រអប់15បងមកប្រអប់15ដុល្លារបងប្រអប់15បងយកពី25មកប្រអប់15ដុល្លារយកពី25យើងយកពីធម្មតា30តែនេះយកពី25ដុល្លារបាទតែច្រើនណាបងណាមកប្រអប់គឺមាន10សន្លឹកឯណោះ10សន្លឹកបាទប្រាប់ម៉ាស់ហើយលេខខ្លួនបងណាបាទអរគុណបងប្អូនអរគ្នាបាទលេខខ្លួនណាបាទលេខខ្លួនគឺមកកំប៉ុង15 225ដូចគ្នាបាទ115 225ដូចគ្នា
បងវិតាមុខសមែនតាឥឡូវបានស្អាតមុខក៏ឡើងជ្រះហ៎បងវិតាបើកោពុកមាត់រត់តែមានហុងសុយអូកោពុកមាត់ហ្មងកន្លះខែមុនវេទនានណាកុំឲ្យខ្ញុំកោឲ្យសុំបងអូខេតាបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការ2ស្មើ15បងមែនទេត្រូវហើយ2 15លេខគាត់ប្រាប់មកខ្ញុំម៉ាស់2 15លេខខ្លួន2 15ដូចគ្នាគាត់ឆ្លើយចំនួនអូអញ្ចឹងហ៎បាទចុះមិញថា1 15ហេមកប៉ាប់15ហ៎ប៉ាប់15ដុល្លារ2 225នេះឃើញដែរហ៎លេខខ្លួន2 25ហ្នឹងហើយម៉ាស់ដូចគ្នា2 15យកបងខ្ញុំបងនិយាយប្រហែលម៉ាស់ខុសហើយណោអញ្ចឹងហ៎ឃើញហ៎បាទសួរសួរបងបាទអូត្រូវតាលេ2 15ត្រូវហើយលេ2 15ហ៎ហ្នឹងហើយលេ15ចាំថា2 25ចាំតិចបងប្អូនឯងគាត់ម៉ាស់អូនម៉ាស់សុំបញ្ជាក់ភាសាទៀតមិញហេងមកលៀបបងប្អូនអឺសេនិចចាំតិចអូននេះគេអត់ទាន់ច្បាស់អឺខ្ញុំប្រពន្ធខ្ញុំមួយខ្ញុំបានលៀបលេរបស់ហៀងហើយឃើញផ្លែកឃើញផ្លែកមុខអត់រោលអត់អីទេលៀបទៅតិចហើយបើសិនតែយើងលៀបអត់ត្រូវបងប្អូនតែកន្លះម៉ោងរោលលមាស់ពេញមុខហ្មងខ្ញុំធ្លាប់យករបស់ប្រពន្ធខ្ញុំមកខ្ញុំច្រឡំលេខ្លួនហ្មងណាមិញប្រាប់ខុសទៀតមកកប៉ុងត្រឹមតែ10ដុល្លារបងយក2 15ណ៎2 15មិនមែនលេខខ្លួន2 15អូខេលេខ្លួន2 15ដុល្លារម៉ែអូនម៉ែអឺមកប្រអប់10ដុល្លារ2 15ដែរគឺក៏មិនដឹងបងប្អូនអឺត្រូវហើយហ្នឹងហើយវិតាមកលេខខ្ញុំពីណាកឹមលេខឡាឌីណែលណាឌីណែណែណែមកប្រាប់មែនពីប្រាប់មែនព្រីបងមួយសុខស្ដីបាទអូខេនិយាយទៅសម្រាប់លេខខ្លួននេះដែរគឺមានមួយកប៉ុង2ខាំកន្លះមានមួយកប៉ុងកន្លះគីឡូអញ្ចឹងតម្លៃអាបងវិធីមានសູ້បងវិធីមានសູ້បងវិធីបាទអ្នកសារព័ត៌មានដែលជាដើមកំណត់បងប្អូនអរគុណច្រើនតបងប្អូនណាបាទអូខេអញ្ចឹងសម្រាប់ផលិតផល VUG បងណាបាទ VUG នេះជាផលិតផលរបស់ខ្ញុំផ្ទាល់ណាបាទប៉ុន្តែបងថ្មីមកជួយ CEO live អត់ឯងមើលចាយយកត្រឹមតែ33ដុល្លារទទួលបានមកណាបាទគឺសរុប1លេថ្ងៃ1ហើយនឹងគ្រីម1នេះ33ខ្ញុំថែមជូនហ្វូមមកទីបងណាបាទថែមជូនហ្វូមឲ្យអត់អស់ចិត្តទៀតខ្ញុំហ្វ្រីសេវាជូនបងទៀតបងនៅដល់ណាក៏បានដែរឲ្យតែនៅក្នុងស្រុកខ្មែរមួយឈុតថែមត្រីងៀតទឹកខ្មុំឆ្ងាញ់1គីឡូមែនមេទីរយមេខ្ញុំមេមេតភូមិមេមេថ្ងៃណាខ្ញុំទៅលេងកន្លែងហាត់ត្រីងៀតថ្ងៃហ្នឹងបងខ្ញុំទៅជួយប្រម៉ូតថ្ងៃនេះបងឯងទៅជួយប្រម៉ូតជួយមើលជួយចិត្តមើលរៀងឡាយអរគុណច្រើនបងអរគុណច្រើនលក់ខុសតម្លៃគេវាយឡៅហើយហេនោះមិនដឹងអរេយកឯវ៉ាន់គាត់មកលក់បងមានបារាយើងជីកទូមួយគ្នាបើយើងមិនជួយគ្នាបើគាត់អ្នកលក់ផលិតផលខ្ញុំក៏អ្នកលក់ផលិតផលហើយបើខ្ញុំតំណែងមានតាក់តងស្នេហាមួយគ្នាបើខ្ញុំមិនជួយគាត់បាទហើយខ្ញុំទៅជួយអ្នកណាកោប្រម៉ូតអត់បានទេកោប្រម៉ូតសួយអូបងបងចេញលក់ថ្ងៃដំបូងពេញលេថែបន្ទង់អាំងផឹកជុំគ្នាអូយ CEO ស្អាតអស់ស្អកដូចឈើឈើអើប្រដាសថ្ងៃពីថ្ងៃហីបងមេត្តភូមិមកឯងទិញលេនឹងឲ្យប្រពន្ធមកឈុតទៅបងខ្ញុំទៅលេខ្ញុំដឹកទៅខ្លួនឯងនេះទិញឲ្យមកឈុតទៅខ្ញុំដឹកឲ្យបាទបាទខ្ញុំដឹកឲ្យហ្មងខ្ញុំធ្វើ delivery បែបនេះបាទសួរណាមកឈុត33មកឈុត33ហើយថែមជូននៅនេះហ្វូមលាងមុខមួយបាទអូនយក1 10យក1 10ឈុតលក់មិនខ្មិចដែរអូនបងជួយឆាតជួយពេកបងណា10ឈុត290 10ឈុត290បាទជូនពូ CEO ជោគជ័យគ្រប់ភារកិច្ចអរគុណច្រើនអូនច្រើន
បាទបងយកផលិតផលនេះ10ឈុត200កែណាបាទ5ឈុត150 10ឈុត200កែ2អ្នកប្រឹងរកស៊ីទៅបាទអរគុណច្រើនអរគុណច្រើនបាទបងប្អូនគ្រប់ត្រួតខ្ញុំ2អ្នកអូនហៀងម្នាក់គេស្រឡាញ់ម្នាក់ទៀតគេអាណិតអញ្ចឹងមនុស្សអាណិតនឹងគេស្រឡាញ់នៅមួយគ្នាអញ្ចឹងបងប្អូននឹងមានការខុសឆ្គងវិញប្រាប់ពួកខ្ញុំមកបាទបានលក់ឲ្យបានល្អវិញច្រើនណាស់អូនអរគុណច្រើនបងសុស្ដីបងជាបាទសុស្ដីបងសុស្ដីថ្ងៃនេះមានលក់ផលិតផលរបស់សម្រាប់ធីរ៉ាដែរមានតាំងពីលេខខ្លួននឹងម៉ាស់បងប្អូនណាបាទលេខខ្លួននឹងម៉ាស់យកម៉ាស់2បងនោះបងបាយចាអរគុណច្រើនណាស់បាទយកម៉ាស់2អរគុណច្រើនបងចាំជួយឆាតជុំភេទបងបងប្អូនដាក់លេខបុកទីតាំងក្នុងខមមិនក៏បានដាក់លេខបុកទីតាំងដាក់លេខបុកទីតាំងមកបាទអូប្រពន្ធមកឯងទងន់ស្អាតហ្នឹងខ្ញុំឃើញមកឯងទៅកម្មវិធីខ្ញុំឃើញប្រពន្ធមកឯងទងន់ដល់ស្អាតបាទកូនប្រុសហ៎បាទកូនប្រុសកូនស្រីបងហើយជាកូនប្រុសហ៎លេនឹងខ្ញុំប្រាឲ្យល្អប្រាណាស់អរគុណច្រើនអផាបៃលិនអរគុណច្រើនណាស់អសមើមុខបងវិតាបន្តិចនេះបងនេះមុខគាត់នេះតើលោកបងជាឲ្យបងក្តីលាបផងឲ្យគាត់ស្អាតហើយក្តីណាតែបងប្រុសខ្ញុំលៀបតាឲ្យគាត់លៀបតាតែខ្លាចគាត់មិនលៀបព្រួយគាត់មួយយប់នេះគាត់អុំទូកហ៎ណោថាប្រុសខ្ញុំឃើញប្រពន្ធមួយថ្ងៃស្អាតណាមនុស្សស្រីពេលតែទៅមុនអត់ឡើងមុនមានតែកូនប្រុសហើយឆាតជោគភេកអរគុណច្រើនមកណាអរគុណច្រើនបងប្រុសជួយអរគុណច្រើនបងបងជាអ្នកណាខមមិនគេក៏បងក៏ខមតបអរគុណច្រើនបងអរគុណច្រើនខ្ញុំមានតបតទេពេលនេះគឺខ្ញុំត្រូវតែរកស៊ីដើម្បីចិញ្ចឹមជីវិតរបស់ខ្ញុំបន្តជីវិតខ្ញុំបើខ្ញុំចាប់ដៃគូសហការជាមួយគាត់បានន័យថាខ្ញុំចាប់ដៃគូជីវិតជាមួយនឹងធីរ៉ាហើយបើខ្ញុំមិនប្រម៉ូតឲ្យគាត់បើសិនជាខ្ញុំមិនជួយធ្វើឲ្យគាត់ព្រីមួយឈុតមិនបងតែងមួយឈុតទៅព្រីសេវាជូនខ្ញុំអាយុច្រើនហើយបងបើខ្ញុំតែងលេឥឡូវជម្រាបសួរលេឥឡូវជម្រាបសួរអូខេមិញទៅដល់ណាហើយឥឡូវបងខមមិនលឿនពេកបាត់បាត់ព្រីសេវាម៉ាស់ម៉ាស់យក2ព្រីសេវាឲ្យដូចជាខ្ញុំគេហៅបងវិតាត្រៀមធ្វើ BA ទៀតហើយអូយលោកអើយលោក BA ទេលោកអើយសាធុសាធុយកតណាប៉ុន្តែបងប្អូនយើងអត់យកពាក BA ទេថ្ងៃយើងប្រឹងធ្វើជាមួយគ្នាជួយគ្នាទៅឲ្យតែខ្ញុំអាចជួយអូនជាបានយើងជួយគ្នាទៅឥឡូវបងចឹងណាឥឡូវបងបងមុតមងមុខមុនលៀបបាត់អត់និយាយបងបាទចាំមើល CEO គាត់និយាយសិនជូនពោបាទបងប្អូនជួយแชร์ម្នាក់មួយមិនណាបងប្អូនណាបងប្អូនខែព្រឹកផេករបស់អូនជានេះបងប្អូនអាចแชร์ទៅជួយចុចแชร์ម្នាក់មួយបងប្អូនជួយแชร์ឲ្យតែបាន 2K แชร์មក แชร์ បាន 2K មកដាក់ឈុតលេឲ្យแฟนឃើញច្បាស់បាទអូខេចាំខ្ញុំត្រៀមកៅអីហ្នឹងតាប់ទៅបងចឹងអូខេខ្ញុំវាទៀបបងប្អូនវាទៀបបងនេះវាទៀបហ៎ຕົកយើងវាងរៀងពូម៉ាឡោប្រើពូម៉ាអញប្រើហើយណាឯងណាគេបងពូម៉ាខ្ញុំអូខេបាទបើអញមិនប្រើហើយក៏អញអត់ហ៊ាននិយាយដែរពូម៉ាអើយពូមានច្បាស់ការបងប្អូនពូមានច្បាស់ការម៉ាស់មកប្រអប់$10 2-15ដូចលេខខ្លួនដែរអូមិញលេខ25មិញលក់ចំណេញខ្លួនឯង $10ផ្សេងឡោយីពូបងឡោបងលុបសាក់នៅសាក់អត់លុបទេ ID ខ្ញុំរត់ឃើញទេបងរត់ឃើញ ID នេះ33ពូម៉ាហើយជួយទិញមួយឈុតទៅកុំបងថាអញលក់បានមួយឈុតបានបងអូខេមួយឈុតនេះ33$លើដៃគាត់បងមួយឈុត33ចាំមួយឈុត33$យើងថែមជូនហ្វូមមួយបាទបងវិតាមកប្រម៉ូតផាត់លើឲ្យខ្ញុំផងផាត់លើហ៎អូប្រម៉ូតផាត់លើហ៎អូខេចាំឆាតជួយពេកមកអញ្ចឹងចាំទៅប្រម៉ូតឲ្យ
បងនេះណាមកឯងជួយដាក់មួយឈុតបងយើងនៅជិតគ្នាចាំទៅប្រម៉ូតឲ្យមើលបណ្ដាលៀបបណ្ដាផលិតផលល្អអរគុណច្រើនបងដាលីអត់ទេតិចតិចមុខណាបងប្អូនមិនជឿចូលទៅមើលមុខខ្ញុំប៉ាត់ប៉ាត់លេងហើយបាទអរគុណច្រើនបងអរគុណច្រើនបាទយើងមិញប៉ុន្មាន K 3យើងមិញ3ដល់ 3.6K អូខេបងប្អូនជួយសេអាបាន 5K ទៅតែតាមប៉ុន្មានតាមបាន 5K ទេខ្ញុំអត់ហ៊ានមកឡាយទេខ្ញុំកូនមិញស្រីបងយកអីគេបងបងម៉ាលីសុម៉ាលីបងយកមក2មិញបងយកមកឈុតមែនបងបងស្រីបងលីបងឲ្យជួយប្រាប់តិចមើលអរគុណច្រើនសីមាមិត្តខ្ញុំនៅតៃវ៉ាន់ទទួលបានអីវ៉ាន់ហើយឥឡូវកំពុងងូតទឹកចាប់ផ្ដើមចាប់ផ្ដើមហើយបាទអរគុណច្រើនគាត់បានផ្ញើមកដែរហ្នឹងគាត់ថាគាត់ទទួលបានហើយអរគុណច្រើនបងនេះបងប្អូននេះយកមកឈុតនេះ33ថែមជូននេះថែមជូនហ្វូមលាងមុខមួយអានេះបានលាង33ដុល្លារបងប្អូនណាបាទទទួលបានការថែមជូនគឺហ្វូមមួយទីបងណាបាទហ្វ្រីសេវាអត់ទេហ្វ្រីសេវាជូនគាត់ទៀតអញ្ចឹងក្នុងឈុតហ្នឹងគឺមានលេខការពារក្រៅថ្ងៃមួយមានសេរ៉ូមមួយមានគ្រីមពេលយប់មួយថែមជូនហ្វូមមួយប្រើមិនមុនគេរបៀបប្រើបងណាបាទពេលព្រលឹមឡើងឬក៏ពេលបងទៅគេទៅវិញនេះងូតទឹកឲ្យលាងជាមួយហ្វូមលាងជាមួយហ្វូមឲ្យបងលាបជាមួយសេរ៉ូមលាបជាមួយសេរ៉ូមទុកឲ្យមុខស្ងួតសិនហ្នឹងហើយទុកឲ្យស្ងួតហើយចាំបងលាបជាមួយនឹងគ្រីមពេលយប់អូខេបាទតែប៉ុណ្្នឹងឯងបងតាមរយៈពេលនេះហើយបញ្ជាក់ជូនបងប្អូនណាផលិតផលល្អបរិមាណច្រើនទៀតដបសរុបចង់ប៉ុណ្ណាច្រើនបងប្អូនច្រើនតើនេះសុំតែលេនេះប្រហែលក្រាម20ក្រាមនេះ50 50ក្រាមនេះ30នេះ30បាទបាទច្រើនបង100បាទតោះនេះ3មុខនេះ100ក្រាមឯនេះ100ក្រាមឯនេះបាទម៉ាស់ពីប្រអប់ហ្វ្រីសេវាអូនគេសួរខ្ញុំកំពុងតរឿងហ្វ្រីសេវាហ្នឹងខ្ញុំតសួរគាត់តិចថ្ងៃក្រោយឆាតមកហើយបងអើយម៉ាស់ពីប្រអប់ហ្វ្រីសេវាសាលេខ្លួនអីពីកំប៉ុងហ្វ្រីសេវាគេសរសើរថាល្អគ្រប់គ្នាបាទឃើញអូនជាតខ្ញុំមើលខមមិនឃើញគេសរសើរលេគាត់គ្រប់គ្នាមែនឃើញមែនផលិតផលល្អបងតោះបងដាក់មកយូហាដាក់មកយូហែចាំឡាយចប់សិនតនប្រាតែជួយ share ឲ្យហើយអរគុណច្រើនពីដៅបងវិតាធ្វើមិនបានពុកមុតក្រាស់ឈុតមុខអត់អូនកោវិញចូលមើលលក់បាយនៅខាងកោវិញរងថ្ងៃហ្នឹងស្ដៅការនោះអូខេបងមានតែបងនេះឈុតមុខរបស់ខ្ញុំឯនេះខ្ញុំធ្វើបងខ្ញុំតបងប្រុសជាអ្នកអន្តងងៀតបាទខ្ញុំអ្នកលក់អន្តងងៀតហ្នឹងហើយបាទមកឈុតនេះ33ដុល្លារខ្ញុំខែមហ្វូមជួយបងមួយតិចបងណានេះហ្វូមបងប្អូនជួយ share មួយបងប្អូនជួយ share មួយខាងផេកអូនជាខ្ញុំអីបងប្អូនខាងជាតាឡាយកណ្ដាលបាន 3K ខ្ញុំលេងគេហៅមកឡាយស្អីចប់ហើយនេះបងណាបាទ33ដុល្លារទទួលបានការថែមជួយនោះហ្វូមមួយតិចខ្ញុំហ្វ្រីសេវាជួយទៀតឲ្យតែនៅក្នុងស្រុកខ្មែរណាបាទ25ខែក្រោយតែម្ដងខ្ញុំប្រើឲ្យល្អបាទអើកុំតបតស្ងាត់ស្ងៀមល្អបំផុតគាត់អត់តបតទេគាត់ផឹងតឡាយបងយកលេ10ឈុតចាំឆាតទៅអរគុណច្រើនអូខេសក្កណាសក្កណាអរគុណច្រើនបងអរគុណច្រើនបងបាទអរគុណច្រើនបងបាទអឺមិនបងឡានសិនមិនមែនបងឡានសិនអត់យល់សុំម្ដងទៀតបងសុំម្ដងទៀតយឺខ្ញុំទៅអាមេរិកបានបងលេងដែរខ្ញុំទៅបានអាមេរិកនៅថៃលក់មិននៅថៃមកឈុតវា1350បាតបងបាទមានតម្លៃនៅថៃទៀតបាទតែបងអត់ចង់ខាតទេបងផ្ញើជំនួយខ្មែរមកក៏បានដែរខ្ញុំយកតែ10នោះនីការយក32000ទេ10ឈុត209បាទ VG 10ឈុត209ត្រឹមត្រូវបងចូលតំណាងបញ្ជាឆាតជុភេបងអរគុណច្រើនរត់អរគុណច្រើនបាទឆាតជុភេបងឆាតជុភេមានកន្លែងណាឆ្ងល់ខ្ញុំអាចជួបជាមួយបងមួយប្រអប់ទីសេវាអត់យក2អីយកពីនព្រីអីចាំតិចក៏សួរហ្នឹងសួរសិនខ្ញុំសួរមេខ្ញុំសិនសួរមេសិនបាទអត់ព្រីទេអូខេ
ទៅបានអត់ទៅបានលក់លេយប់អត់ហ្វ្រីទេបងអើយតោះតបងឲ្យយកចេះបងទៅយកម៉ាស់ពីប្រអប់ឲ្យនឹងលេខ្លួនពីប្រអប់ខ្ញុំហ្វ្រីសេវាជូនទៅអាហ្នឹងមេខ្ញុំក៏ប្រាប់មកថាអត់មានហ្វ្រីទេដោយសារវាលេយប់មានបងបើហ្វ្រីសេវាយកពីប្រអប់បងយកលេខ្លួនពីកំប៉ុងទៀតឬក៏ចេះបានខ្ញុំម៉ាស់ពីប្រអប់យកឈុត VUG ខ្ញុំមកឈុតខ្ញុំហ្វ្រីសេវាអត់ទៅហ្វ្រីឲ្យអញ្ចឹងបាទលេមុខបងជាលៀបអស់មួយឈុតបាត់ជាប់ 50% អូអរគុណច្រើនអរគុណបាន feedback អរគុណច្រើនបាទអរគុណច្រើនបាទអឺយកមកជួយអូខេនៅស្អាតអរគុណច្រើនណាបងប្អូនដាក់លេខបុកទីតាំងដាក់លេខបុកទីតាំងមកថ្ងៃស្អែកយើងនឹងតាក់ទងទៅដឹកជូនបងប្អូនអ្នកគ្នាអត់មានអ្នកដឹកចាំបងដឹកឲ្យបាទអត់ទេស្អែកគុំតែរវល់ក៏បែរដឹកឲ្យដូចគ្នាលេរបស់ប្រទេសណាដែរអូនលេឈុតមករបស់ខ្ញុំមកពីប្រទេសថៃប៉ុន្តែគ្រឿងផ្សំមកពីប្រទេសជប៉ុនបាទវត្ថុធាតុដើមដាំនៅក្រៅផ្ទះតាជប៉ុនបាទវត្ថុធាតុដើមមកពីប្រទេសជប៉ុនបងប្អូនអ្នកនាង brand វត្ថុធាតុដើមមកពីប្រទេសជប៉ុនក៏រោងចក្រផលិតរបស់យើងនៅប្រទេសថៃបាទបាទបាទខ្ញុំសូមបញ្ជាក់ជូនណាម៉ាស់ដងអេម៉ាស់ម៉ាឡេស៊ីផ្សាយបានបងម៉ាឡេស៊ីផ្សាយបានម៉ាស់បងណាបាទម៉ាស់របស់ក្រុមហ៊ុនសម្រាប់ធីរ៉ាបងប្អូនណាបាទមកប្រអប់គឺចំណេញច្រើនមែនទេបងណាប្រអប់ធំណាមកប្រអប់នេះគឺមាន10សន្លឹកណាតម្លៃត្រឹមតែ10ដុល្លារទេហើយបើសិនជាបងប្អូនយកពីប្រអប់តម្លៃត្រឹមតែ15ទេណាមកសន្លឹកមួយរៀលហ្នឹងហើយទៅពេលយកពីប្រអប់មកសន្លឹកដូចជាប្រហែល1000ខ្មែរហ្នឹងបាទនិយាយទៅគឺបងជាខ្លាំងអរគុណច្រើនដែលឆ្លាញ់បងជាអរគុណច្រើនបងណាបាទជូនសម្រាប់បងបងណាដែលគាត់ចង់បានទីមុខកាន់តែសស្អាតកាន់តែបែបតឹងធីរ៉ាបានមកឲ្យមកទៅវីតាមកវីតាសិនធីរ៉ាហើយក៏ពិតឈ្មោះបងឯងសមមនុស្សស្រីហ្នឹងហើយឈ្មោះធីរ៉ាសមមនុស្សប្រុសវិញទេចាំតក៏មិនធីរ៉ាមែនទេធីរ៉ាសមតែមនុស្សប្រុសមែនតាហ្នឹងហើយបងជាឥឡូវសនណាអូគេស្អាតណាទិញសាប៊ូបោកគក់ហ่าមិនទិញវោកគក់មានលក់សាប៊ូអត់មានទេបងអត់តអាប់ដេតដល់ទេអាយដល់ស្អែកដឹកឲ្យប្រធានរបត់ថ្មីទៀតហើយស្អែកដឹកតែប្រធានរបត់ហ្នឹងហើយអត់អីទេបងខ្ញុំរីករាយនឹងទទួលព្រោះយើងធ្វើជាមនុស្សនៅអង្គុយនៅកន្លែងនេះអង្គុយនៅមុខកាមេរ៉ាជាហើយយើងអ្វីក៏យើងត្រូវទៅជួបអឺបងបញ្ញិតមុខឈុតហ្នឹង33ដុល្លារបងម៉េចហ្នឹង3ដងវិញច្រឡំ33ថែមជូននេះមួយបងនេះតំណាងមិនអូនបងបងជួយឆាតជួយភេកបងណាបាទអ្នកដែលគាត់ចង់កាត់ស្តុកលក់បន្តបងជួយឆាតជួយភេកបងណាបាទឬក៏បើសិនជាមានលេខតំណែងរបស់ខ្ញុំផ្ទាល់មកឬក៏មាន friend របស់ខ្ញុំមកឆាតខ្ញុំផ្ទាល់មកអត់ទេមនុស្សប្រុសលក់លេខទទួលស្គាល់តែមានច្រើនតែមនុស្សប្រុសដែលលក់លេខគេឆ្លាញ់ពេញប្រទេសមានតែមួយហ្នឹងទេនេះខ្ញុំឃើញមានតែមួយហ្នឹងទេគេឆ្លាញ់គាត់គាត់មានលទ្ធភាពគេឆ្លាញ់អ៊ំជាគេគ្រប់គ្រងគាត់បាទ CEO ស្អាតមែនខ្ញុំឃើញខ្ញុំឃើញមានតែមួយហ្នឹងទេបាទគាត់គេឈ្មោះគាត់ជូនពកល្អអញ្ចឹងណាចង់និយាយអញ្ចឹងណាបាទយើងចង់អញ្ចឹងណានិយាយថាគេឆ្លាញ់គាត់ពេញប្រទេសហ្មងណាប្រទេសខ្ញុំបាទគេឆ្លាញ់ពេញប្រទេសខ្ញុំនៅសុខទេខ្ញុំងាប់បាត់ហើយអត់ចង់និយាយអញ្ចឹងណាបងឈុតមុខយើង33បង33ដុល្លារហ្វ្រីថែមជូននេះហ្វូមមួយឲ្យហ្វ្រីសេវាដឹកទៀតបាទគុំភ្លេចញ៉ាំបាយផងគុំរវល់តែ live ពេកហ្នឹងឯងធារ៉ាហ្នឹងឯងហ្នឹងឯងអូធារ៉ាអរគុណច្រើនអរគុណច្រើនបេះដូងបេះដូងបេះដូងបោះហ៊ុនជីតែប៉ិននេះ live 8ម៉ោងអត់អស់កម្លាំងទេមុខបងអាវក្រហមស្រអែមស្រអែមណាជាប់បាត់អត់ជាប់បងខ្ញុំតានីឲ្យជាប់បាត់ណាបាទអូខេបើបងចង់ចុចចង់បាត់ជាប់ឲ្យកាន់តែលឿនណាបងប្រើជាមួយឈុតមុខរបស់ខ្ញុំនេះហើយបងប្អូនពេលថ្ងៃក៏ដោយពេលយប់ក៏ដោយឲ្យតែមានពេលតនេយាយអីស្ដាប់បានហ្នឹងអាលកហុំអេមស្រអែមមិនអត់យល់បងបិទម៉ាស់បន្ថែមពីលើនឹងទៀតណាបាទឲ្យកាន់តែឆាប់បានពេញផលខ្ញុំមកអង្គុយចិត្តអូនជាយឹងចប់បាត់ម៉ាស់នេះតម្លៃត្រឹមតែ $10 ដុល្លារបងយកពីបងណាបាទពីប្រអប់តម្លៃត្រឹមតែ $15 ដុល្លារទេ $15 ដុល្លារបងយកគួបជាមួយនឹងលេខខ្លួនពីកំប៉ុងទៀតខ្ញុំហ្វ្រីសេវាជូនណាបាទអូ
ចង់និយាយថាមុខបងខ្មៅស្អាមតែមាត់រលោងហ៎អត់ទេភិកច្រើនអ្នកដែលគាត់មានសម្បល់បែបខ្មៅអង្គរខ្មៅអង្គរភិកច្រើនប្រវេមកគាត់ស្អាតហើយមានរោមចការរោមអីចឹងមកគេហៅតែបរោះពុតហ្នឹងហើយខ្ញុំក៏មានដែរបើតែខ្ញុំអត់ទុកសម្រាប់មុខខ្ញុំទុកទៅវាអំណោយផលអរគុណច្រើនមកណាបាទអរគុណច្រើនអញ្ចឹងសម្រាប់បងបងដែលគាត់ត្រូវការឈុតវីយូជីក៏ដោយលេលៀបខ្លួនសម្រាប់ធីរ៉ាក៏ដោយមិនថាកំប៉ុងខៀវកំប៉ុងការឈុតទេឬក៏បងប្អូនបាន 3K ឥឡូវបងប្អូនណាបងអាចឆាតជុំភេកបានឆាតជុំភេកខ្ញុំបានឬក៏តលាក់តលោកទៅកាន់ភេកផ្ទាល់របស់សម្រាប់ធីរ៉ាក៏បានខ្ញុំក៏ស្រឡាញ់បងជាដែរបាទអរគុណហ្នឹងហើយអូនជាគាត់អូនជាគាត់មានចំណុចពិសេសរបស់គាត់គាត់ជាមនុស្សប្រុសពេញលក្ខណៈមួយគាត់ជាមនុស្សប្រុសថ្លៃថ្នូរបាទអ្វីដែលថ្លៃថ្នូរដឹងហើយថាកន្លែងណាបងប្អូនទាំងអស់គ្នាហីបាទមនុស្សប្រុសថ្លៃថ្នូរអត់សូវចេះនិយាយច្រើនទេបាទសុស្ដីបងជូនទៅណាស្វីតណាស់បងបាទស៊ីដាច់បងវិតាហើយអូរេសម្រស់ម៉េចទេតើបើសិននេះទៅលក់ត្រីងៀតមួយខ្ញុំស៊ីខ្ញុំអត់ដាច់ទេបងចិត្តតាមម្សិលមិញសេតណាស់ឥឡូវបាត់សេតហើយនៅបាត់ហើយបាទបងប្អូនហ្នឹងថងនៅច្រកមនុស្សបានបាទបានមកមុនហ្នឹងសម្រាប់ធារានិយាយទៅអូនជាគាត់ឃើញខ្ញុំហ្មងថ្ងៃនេះខ្ញុំទៅពេទ្យអីគាត់ចាឃើញគាត់ចានៅណានៅណីមកជួបបងប្អូនយើងនិយាយគ្នាលេងឡាយជុំគ្នាសប្បាយចិត្តមកមករយៈនេះខ្ញុំឃើញបងប្រុសទីមួយគាត់ហត់ទី2ឃើញគាត់ចូលពេទ្យទីបាទពាក់ព័ន្ធជាមួយមើលខ្ញុំផ្ទាល់មករយៈនេះដឹងស្រាប់ហើយរវល់ក៏រវល់ឈឺក៏ឈឺដូចគ្នាហើយគេថាជក់បញ្ហារឿងជាច្រើនបាទឥឡូវសែងដល់ពេលចុះការពារទៅក៏ការពារបានណាឡៃចាប្រហែលជាឲ្យប្អូនសិនមើលរឿងអញ្ចឹងទៅខ្ញុំទៅហើយខ្ញុំអាចនឹងឈឺពេលណាបានខ្ញុំខ្ញុំឡាយមិនគៀងស្ញាញ់មិនគៀងស្ញាញ់ហើយធម្មតាទេបងអើយបេះដូងផ្លាប្រមាត់យើងនៅក្នុងហ្នឹងបងធីរ៉ាខ្លាចបងជាអត់បានញ៉ាំបាយអត់ទេធម្មតាធម្មតាជីវិតគូរបស់គេគេត្រូវបារម្ភពីគ្នាអញ្ចឹងឯងចំណាយគេហ្មងបាទអរគុណច្រើនលេធីរ៉ាមានលក់នៅថៃផងមានតើបងមាននៅថៃមានលក់ណាមានអូមានលក់តើបងប្អូននៅនិយាយទៅបើបងនៅតាមបណ្ដាប្រទេសនានាដូចជាបែកអឺរ៉ុបបែកអីក៏ដោយចង់បានក៏ខ្ញុំផ្ញើបានទៅដល់ដែរណាគ្រប់ប្រទេសបាទគ្រប់ប្រទេសអុយក្រៅក៏ធ្វើសង្គ្រាមបងឯងចង់លៀបលេខ្លុំតើសអឲ្យលៀបខ្លុំឲ្យសក៏បានដែរប្រាឈុតលេ VUG ឈុតគ្រីមមក VUG គំនិតបិទម៉ាស់ផងឲ្យវាងាយនឹងបាត់អាចរុយនឹងជាប់មិនកាន់តែពិសេសជាពិសេសនោះគឺជួយបន្តឹងលើស្បែកមុខរបស់យើងកាន់តែពិសេសណាអរគុណបងបានរសើរគាត់អរគុណមែនទែនអរគុណបងណាបងប្អូនណាជួយ share បងប្អូន 2K ចុច 8 បងប្អូនជួយចុច share តែម្នាក់មួយបានទេបងប្អូនតែតា 2K អញ្ចឹងឡើងដល់ 5K បាត់បាទបាទបាទស្អែកបងយាមនៅណាអរគុណច្រើនស្អែកនៅរង្វង់មូលខាងកោះពេជ្រប៉ុន្តែប្របាយទៅស្ពានកោះនរាកំងត្រីងៀត1គីឡូដាក់លេខបោកទីតាំងបងត្រីងៀតមានស្អែកបាទត្រីងៀតអន្ទង់ត្រីកថោត្រីកថោចូលស្តុកនៅបងចូលហើយចូលត្រីកថោត្រីកថោកប់មកគាត់ឆ្ងាញ់មែនខ្ញុំហូបហើយដកចិត្តទៅបានថាមករយៈនេះខ្ញុំនិយាយមែនខ្ញុំសុខភាពខ្ញុំអត់ដំណើរផលទេអត់សូវលឺ idol ហ่าមិនអញ្ចឹងលឺអត់លឺអត់បងលក់ផលិតផលខ្លួនឯងឬលក់ឲ្យគេផលិតផលខ្ញុំក៏លក់ផលិតផលដែលខ្ញុំកំពុងតកាន់នេះគឺលក់ដើម្បីខ្លួនឯងដែរទេបាទមិនបានខ្ញុំថាលក់ដើម្បីខ្លួនឯងអរគុណបងប្អូនអរគុណច្រើនបាទលក់ដើម្បីខ្លួនឯងគឺគួរយល់ទេបងប្អូនណាលេខ្លួនក៏មានដែរតាំងកំពុងការជុកកំពុងខៀវគឺមានទាំងអស់បងប្អូនណាបាទមកកំពុងត្រឹមតែ10ដុល្លារ2 15បងយក2មុខនេះខ្ញុំហ្វ្រីសេវាជូនណាកំងខ្ញុំកំង50ជុត2បងអូមាន50ជុតទៀតណ៎បាទថ្ងៃនេះមានអូខ្លាំងណាស់បាទមាន50ជុតពាក្យច្រើន10ជុតច្រើនណាស់បាទ
ផលិតផលល្អបងណាបាទផលិតផលល្អអូខេតើឈុតមុខ VUG បងណាបាទឈុតមុខ VUG នេះគឺមានគ្រីមមួយខ្ញុំបញ្ជាក់លើកបង្ហាញមួយមួយគ្រីមមួយនេះគ្រីមអាណាគ្រីមអូនេះនេះអូនេះនេះគ្រីមគ្រីមនេះបងប្អូនណាបាទនេះគ្រីមប្រអប់នេះខ្លងដែលយើងហែកប្រអប់ហើយអូខេបាទមួយលេការពារកៅថ្ងៃអាទូចនេះអាទូចនេះបាទចំណោវាឃើញទូចហ្នឹង50ក្រាមណាបាទបាទនេះហើយមួយទៀតគឺសេរ៉ូមនេះសេរ៉ូមបាទហើយនេះការថែមជូនគឺហ្វូមបាទហ្វូមបាទនេះការថែមជូនហ្វូមទៀតបាទជូន33ដុល្លារខ្ញុំហ្វ្រីសេវាជូនបងទៀតណាសម្រាប់របស់បងនំទុកនេះបងយកចាប់ពី2មុខឡើងទៅឬក៏5ឈុតអីឡើងទៅគឺមានតម្លៃពិសេសជូនបងទៀតយក2ឈុតចាតជោគពេកហើយអរគុណច្រើនបងអរគុណបងអរគុណច្រើននៅឌូបៃផ្សារដល់អត់នៅណាក៏ខ្ញុំផ្សារបានដែរបងអរគុណច្រើនបងនេះអរគុណដែលបានឆ្លាញ់អូនជីបងទិញខ្ញុំបងទិញខ្ញុំបងគិតតែថ្លៃអីវ៉ាន់របស់ខ្ញុំបានដែរប៉ុន្តែថ្លៃសេវាគឺបងត្រូវតែចេញខ្លួនឯងសម្រាប់ថ្លៃសេវាបងរើសបុគ្គលិកអត់មានទេបងអត់មានទេនេះពងមកសមរើសបុគ្គលិកឯនេះដូចគ្នាឆ្លាញ់អរគុណច្រើនបងស៊ូស៊ូបងអូនអរគុណច្រើនបងធារ៉ាមួយឈុតធារ៉ាមួយឈុតឡើងមានធារ៉ាមួយឡើងមានអត់យល់បងសុំបងសេពេញទេបងពិសិដ្ឋបងសុំសុំបញ្ជាក់តិចណាបញ្ជាក់តិចបងបងយកម៉ាស់ដងជាមួយនឹងអីម៉ាស់ម៉ាស់ដងទៅយកម៉ាស់ជាមួយនឹងចាំបងឯងបាញ់មានលុត filter ចឹងអញ្ចឹងអត់ដឹងហងមានតែអត់ដឹងហងមើលដឹងមួយសុំឲ្យប៉ះដៃហ៎មិនដឹងអូលុតចឹងជាប់តាអត់ទេវាជាប់ដល់តែវាលុតចឹងលុតចឹងទៀតអរិយសកលណាអូលុតដល់បងឡើងបាក់សាច់លេតិចមើលសាច់លេសាច់លេសាច់លេនេះបងណាអានេះវាជាភេទគ្រីមនេះថ្មីបងស៊ីស៊ីបងនេះបងក្អូបដល់ផ្សំឡើងវិការសាហ្វ្រ៉ង់តែប្រមុខឯងបងប្អូនណាបាទខ្ញុំបញ្ជាក់ជូននោះការសាហ្វ្រ៉ង់នេះគឺមានតែនៅប្រទេសជប៉ុនទេបើនៅប្រទេសជប៉ុនគេយកធ្វើតែថាតែការសាហ្វ្រ៉ង់បងជារើសអ្នកឡាយអត់បងម្សៅនេះខ្ញុំមកមើលម្សៅរើសខ្ញុំទូបឲ្យបានរើសមកឈុតប្រហែលម្សៅធារ៉ាមកឈុតប្រហែលដល់គេចង់បោះគាត់ទេមកឈុតមកឈុត33បោះខ្ញុំមកឈុត33ប៉ុន្តែបើចង់បានផលិតផលរបស់សម្រាប់ធារ៉ាបោះឆាជូននឹងពេកណាបាទដោយសារតែខ្ញុំផ្ទាល់ហ្នឹងក៏អត់ទាន់ដឹងថាខាងសម្រាប់ធារ៉ានឹងមានផលិតផលអីប្រហែលមុខអីដែរបាទហើយអីខ្លះទេគាត់ស្គាល់តែម្ចាស់ច្បាស់ហើយផលិតផលវាសុំច្បាស់មកថា2មុខឯនេះអូ2មុខ BA មែនបងគាត់ជា BA ត្រីងៀតឯងឃើញអញ្ចឹងណាគេច្រឡំថា BA ខ្ញុំ BA គឺជាអក្យអក្យនេះកាអក្យនយុមកណាបើនិយាយកាត់គេហៅថា CEO មួយរូបដែរ CEO ត្រីងៀតបងជាប្រម៉ូតតែលេមុខបងទៅគេទិញច្រើនអរគុណច្រើនអត់ជាបញ្ហាទេសម្រាប់អ្នកដែលគាត់មានចង់បាញ់ចង់បាញ់ចង់បាត់ស្នាមបងណាបាទចង់បាត់អាចរួយបាត់ជាប់ឲ្យកាន់តែលឿនបងហ្នឹងណាបាទកុំភ្លេចប្រាពួរគ្នាជាមួយនឹងម៉ាស់បាទប្រាពួរគ្នាជាមួយនឹងម៉ាស់គឺល្អបាទអានឹងបានឃើញផលលឿនយើងមានលទ្ធភាពយើងប្រាមុខមុនឲ្យខ្លាញ់ប្រើបាត់អត់ក៏មុខខ្លាញ់មុនឲ្យខ្លាញ់ក៏ដល់បងលាងជាមួយហ្វូមនេះគឺបងបាត់50-60%បាត់ហើយនេះហ្វូមបងប្អូនហ្វូមណាបាទបងប្អូនបើសិនតែចង់ទិញតាហ្វូមមួយក៏បានដែរបងប្អូនខ្លះថាអត់មានលុយ33ដុល្លារទិញនេះអាចតម្លែកលេខយកតាហ្វូមក៏មកហ្វូមមុខលេខដាក់ទីតាំងមកបាទសុំធ្វើដែរបងមាសមួយប្រអប់ម៉ាស់មកប្រអប់ម៉ាស់មក10ដុល្លារបាទដុល្លារបងយក215ហ្នឹងណាបាទបងយក215លេខខ្លួនដូចគ្នាមកកប៉ុង10 215ដូចគ្នាដូអាពីបឋមចេញមកយុវវ័យចេញមីក្មេងសាលារៀនមកយុវវ័យក្តៅមិនទទួលស្គាល់ឯអា
បងឆាតជុះពេកបងហេងយកមកលក់គិតមិនបងឆាតជុះពេកបងណាបាទឆាតជុះពេកបងឆាតបងហេងឆាតជុះពេកណាបងសម្លាញ់បងជាសម្លាញ់ដូចធារាចេញពីចិត្តក៏ដោយអរគុណច្រើនបងអរគុណច្រើនអហ្វេនហ្វេនគាំទ្រពេញទេមុខមុនបងណាបាទយកទៅប្រើអត់ជាបញ្ហាមុខមុនមកឈុតត្រឹមតែ33ដុល្លារបងណាបាទមានការថែមជូនទូហ្វូមមកតិចបងណាបាទហ្វូមនេះបងឃើញនៅរូបរាងនៃការវិកខ្ចប់ក៏ឃើញទៅស្អាតតែចង់ប្រើដែរនេះហ្វូមបាទនេះវាសារដូចម្ចាស់ផលិតផលអញ្ចឹងបងត្រីមយកបងណាបាទសេរ៉ូមបាទនេះសេរ៉ូមហើយនេះលេខការពីកណ្ដាលថ្ងៃនេះខ្ជូតមែនតើបងប្អូនខ្ជូតណាមើលជួយដូចអ្នកលក់អញ្ចឹងបាទអូខេតើបងប្អូនណាបាទខ្ញុំបញ្ជាក់ជូនហើយបញ្ជាក់ជូនទៀតថាចង់បានឆាតជូនភេបបងណាបាទកុំតម្លាក់លេខទីតាំងក្នុងការ live ដោយសារតើចោលយកចេញប្រតិបត្តិការយកឈុតឈុតប្រហែលអត់បងយកយប់សុតមានអត់បងបងឆាតជូនភេបបងឆាតជូនភេចតិចមួយឈុតឲ្យគ្រូធីលាបឲ្យស្អាតដូចអ្នកលក់អរគុណច្រើនបាទដាក់មកបងដាក់មកបងស៊ីមុំបងធីរ៉ាចូលមើលហើយពជាគាត់នៅនឹងតាគាត់នៅនឹងតាមីងចង់បានធ្វើមិនទៅបងមីងនៅឆ្ងាយនៅដល់ណាមីងដល់ណាដល់ប្រទេសណាផ្ញើបានដែរនៅណាក៏ផ្ញើបានដែរបងប្អូនទាំងគ្នាបាទនៅណាផ្ញើបានដែរអានេះបងធីរ៉ាសាច់ខាងក្នុងមិនអូខេខ្ញុំបាក់ឲ្យមើលបងមានពីរជំរើសបងប្អូនណាបាទគាត់ថាឥឡូវនេះគឺមានតែកំប៉ុងការឈប់ទេកំប៉ុងខៀវក៏អត់តហ្វូមហ្មងតហ្វូមទៅទេហ្មងអូន10ដុល្លារ8អូ8ដុល្លារហ្វូមទៅទេ8ដុល្លារអូធូរថ្លៃមែនទេ8រៀលហ្នឹងធូរបងប្អូនតែខ្ញុំមិនដែរនាំឲ្យបងយកជារៀលយ៉ាងនេះអស់ច្រើនបងស្រាប់ទៅ45ដុល្លារតែបើបងយកជាសេតមកណា33 ហ្វ្រីហ្វូមអូមានន័យថាទាំងអស់ហ្នឹងបើសិនតែបងយកមួយមួយ45ដុល្លារតែបើសិនតែបងយកទាំងអស់ហ្នឹងអស់តែ33ដុល្លារទេបងប្អូនណាចំចំណេញច្រើននិយាយមនុស្សមានចិត្តអូនបើកលេឲ្យបងប្អូនឃើញសាច់លេប៉ុន្តែក្នុងមានរង្វាន់ទៀតនេះអីគេនឹងមានរង្វាន់ទៀតមានរង្វាន់របស់គាត់មានរង្វាន់ stock មានរង្វាន់របស់គាត់នេះមានរង្វាន់មែនតើបងឯងឃើញមានរង្វាន់អត់ស្អីគេនឹងហ្នឹងហីខ្ញុំអត់ដឹងថាអីទេខ្ញុំអត់តបបើកមើលតែរង្វាន់មែនណាជួយខ្ញុំចង់ដឹងយ៉ាងអីគេលេសម្រាប់ធីរ៉ាបងប្អូនណាខ្ញុំបើកមិញបងក៏ចង់មើលសាច់លេតែខ្ញុំអត់ដឹងតើដឹងអីគេទេចំដូចមាសមានរឿងអីនេះអត់ឯងនិយាយមែនមកយំទៅសុំក្រដាស់លេងឆើចនេះលេងសើចាមីណេអើយស្អែកទិញបានដល់កំប៉ុងក៏ស្អែកចាអឺលុយយ៉ាងមួយក្បែរទេ500មើលក្រដាស់មើលនេះ500អូក្រដាស់500តែក្នុងអាចមានអីទៀតទេនេះរង្វាន់បងប្អូននិយាយមែនណាអូ500ហេយីអូនមកបដាបដានេះអានេះគេហៅថាពេលដែលយើងទិញយើងមិនបដោតទៅលើរង្វាន់ប៉ុន្មានទេប៉ុន្តែបើសិនជាគាត់ដាក់ហើយគឺវាជាយីអូនរបស់យើងបានតែជាហុងស៊ុយរបស់យើងអញ្ចឹងមកនឹងគាត់ចាយទេគឺຕົកប្រហែលក៏បានដែរអត់ប្រហែលក៏បានដែរហេមានក្នុងនឹងទៀតអីមានថ្លៃលុមិនមែនតែ500អាចចាំមិនថានឹងដាក់100ដុល្លារក្នុងនឹងហ្នឹងជ្រុលលៀបបដោតអូខេបងប្អូនជួយ share ខាងនេះខាង Page on ឲ្យបាន 3K បងប្អូនណាបញ្ជាក់ជូនណាលេរបស់គាត់នេះមិនផ្ដោតទៅលើឲ្យសលឿនសផ្លែកខ្លាំងទេណា10មាន16ម៉ូតូមាសបងអូមានម៉ូតូមានអីយកតែហ្វូមលក់មិនបងហើយយកតែ8ដុល្លារបងហើយបុកទាំងសេវា10រៀលតោះគាត់ហ្វ្រីទេមែនទេហ្នឹងហើយអូខេយកតែហ្វូមហ្នឹង8ដុល្លារហើយយើងសេវា2ដុល្លារទាំង10ដុល្លារបាទ
អូខេបាន 3K អញ្ចឹងបងប្អូនណាអុយបើខ្ញុំមកឡាយជាមួយគាត់ឲ្យបាន 5K ទៅស្រួលថ្ងៃក្រោយគាត់ហៅមកឡាយទៀតបើបង្ហាញសាច់លេខទៅហិនរង្វាន់ដកទុកណាចាំមានលុយមានលុយមានលក់នៅថៃអត់មាននៅថៃមានលក់បាត់មានក៏ផ្សាយទៅដែរបងប្អូនណាក៏ផ្សាយទៅដែរមានអីក៏មានដែរបងប្អូនជឿខ្ញុំបាទ 3K ហើយបាទ 3K ចុច1បងប្អូន 3K ចុច1 ហើយសម័យនេះអដល់ណាក៏យើងផ្សាយទៅបានដែរបងបើធ្វើទឹកទឹកតប់មុខទៀតកាន់តែល្អគាត់វិវត្តទៅបងប្អូនគាត់នឹងវិវត្តទៅទាំងអស់ហើយបងប្អូនតែគាត់ធ្វើមួយមួយសិនបាទអូខេ 3K ហើយបង 3K ចុច1មិញ 3K 3100មិញបងប្អូនជួយ share ម្នាក់មួយទៅបងប្អូនណាបងប្អូននេះសាច់លេខរបស់គាត់ណាហើយច្រើនមែនតើពេញកំប៉ុងបឹបហ្មងអានេះសរសៃមិញយើងខ្វេះរង្វាន់ចេញនេះជាប់នឹងជាប់នឹងក្រោបនឹងជាងពាក់កណ្ដាលទេនេះបងប្អូន 3K ជួយ share តែម្នាក់មួយទៅខ្ញុំហ៊ាននិយាយថាឡើង 6K ហ៎បាទ